ចាសសូមស្វាគមន៍ជាមួយនឹងរដ្ឋាភិបាលនៅក្នុងកម្មវិធីសុខភាពនិងជីវិតតែនៅក្នុងវគ្គនេះកម្មវិធីរបស់យើងក៏តែងតែជូននៅព័ត៌មានល្អល្អពីការតាក់ទងទៅនឹងការថែរក្សាសម្ផស្សជូនដល់បងប្អូនទ្រូទស្សនជនក៏បានទស្សនាជាមួយនឹងកម្មវិធីរបស់យើងហើយជារៀងរាល់សប្តាហ៍នាងខ្ញុំក៏មានវត្តមាននៅក្នុងមជ្ឈមណ្ឌល Lee Hope of Beauty ដែលជាមជ្ឈមណ្ឌលតែមួយគត់នៅក្នុងប្រជាជនកម្ពុជាដែលមានការថែរក្សាសម្ផស្សយ៉ាងមានគុណភាពជាទីបំផុតចាស់ចង់ដឹងថានៅក្នុងសប្តាហ៍នេះLee Hope of Beauty នឹងមានអ្វីពិសេសជូនដល់បងប្អូនទូទស្សនជនដូច្នេះសូមជួបជាមួយនឹងលោកស្រីនាយិកាពីព័ត៌មានល្អល្អពីលោកស្រីជំរាបសួរជំរាបសួរសុខសប្បាយសុខសប្បាយចា៎ចា៎កាលពីសប្តាហ៍មុនលោកស្រីបានជំរាបជូនពីការថែរក្សាដោយការសម្រកទម្ងន់ជាមួយនឹងឧបករណ៍ដែលទើបតែនាំចូលមកពីប្រទេសអ៊ីតាលីចំពោះក្នុងសប្តាហ៍នេះតើលោកស្រីលើកយកនៅបញ្ហាអ្វីដើម្បីជំរាបជូនដល់បងប្អូនទូទស្សនជនចា៎Today, our treatment is about one of the most popular treatment. This treatment is for the treatment for the stress mark problem. A lot of customers come to our shop with this problem. This is one of the most worried problem for most of the women. Because of course, as a woman, we want to look our best. We want to have a beautiful skin. We want to have a beautiful body. We want to have a beautiful...face and also with the stress mark a lot of people come to see me because they try many to buy the cream and use but never see the result even when they came to see me some of the people don't really believe that it would really can see the result but I also would confirm that with the treatment at least House of Beauty is an answer because even you use how manyI mean, how good is the cream? It doesn't help at all. Maybe help only 10 or 20%. But with the treatment, you can feel that after a few time treatment, the stress mark are gone. This is, that's why this treatment is one of the best, at least House of Beauty.ចា៎នេះខ្ញុំសូមអនុញ្ញាតធ្វើការបកប្រែជូននៅភាសារបស់លោកស្រីចា៎លោកស្រីបានមានភាសាថាចំពោះស្ត្រីយើងគឺតែងតែមានកង្វល់ជារៀងរហូតពីការថែរក្សាសម្ផស្សចាចង់ឲ្យមុខស្អាតស្បែកស្អាតរាងស្គមចាហើយនឹងសម្ផស្សរបស់គាត់នៅថិតថេរប៉ុន្តែក្តីកង្វល់របស់គាត់មួយទៀតដែលគាត់តែងតែមានកង្វល់ជាប្រចាំចំពោះស្ត្រីដែលគាត់ត្រូវតែមានបុកចាពពោះហើយបន្ទាប់មកគឺគាត់មានស្នាមបែកសង្វារនៅលើស្បែកពោះរបស់គាត់ឬក៏តាមចំណុចផ្សេងផ្សេងដែលមាននៅលើដងខ្លួនគឺក្តីជាក្តីកង្វល់មួយសម្រាប់ពួកគាត់ពីព្រោះយើងតែងតែគិតថាការបែកសង្វារនៅលើដងខ្លួននេះគឺមួយជីវិតយើងមិនអាចប្រែមកធៀបដើមបានទេដូច្នេះស្ត្រីពពោះគឺតែងតែមានបញ្ហានៅត្រង់ចំណុចនេះហើយក៏តែងតែស្វែងរកនៅផលិតផលណាដើម្បីលុបបំបាត់នៅស្នាមសង្វារដែលមានលើដងខ្លួនដោយការប្រើប្រាស់ជាមួយនឹងឧបករណ៍ឬក៏ទៅតាមចាំដូចផ្សេងផ្សេងឬក៏ជាមួយនឹងការប្រើប្រាស់នៅផលិតផលដូចជាលេនៅលើលាបស្បែកប៉ុន្តែការទទួលបានផលគឺបានទទួលតិចបំផុតប្រហែលជាយ៉ាងច្រើនបំផុត 10% ប៉ុន្តែនៅក្នុងការព្យាបាលបំបាត់ស្នាមសង្វារនៅលើដងខ្លួននៅក្នុងមជ្ឈមណ្ឌល Lee Hope of Beauty លោកស្រីមានប្រសាសន៍ថាធានាបានជា 100% ចាដូច្នេះសូមបងប្អូនស្ត្រីទាំងឡាយបើសិនជាបានទស្សនាជាមួយនឹងកម្មវិធីរបស់យើងបានជ្រាបពីដំណឹងនេះអាចអញ្ជើញមកទទួលសេវាកម្មលុបបំបាត់ស្នាមសង្វារនៅលើដងខ្លួននៅក្នុងមជ្ឈមណ្ឌល Lee Hope of Beauty ពីព្រោះយើងធានាថា 100% នឹងបានស្នាមសង្វារទាំងអស់នោះនឹងរលុបបាត់ពីលើដងខ្លួនឬក៏នៅលើស្បែករបស់យើងនេះខ្ញុំចង់ជម្រាបសួរលោកស្រីថាពីព្រោះអីស្នាមសង្វារមានស្នាមបែកឬក៏រហែកសាច់ចំពោះការព្យាបាលវិញតើយើងទទួលការព្យាបាលប្រមាណដងទើបយើងទទួលបានផល Actually the customer don't have to wait too long to see the result some of the customer really see the result even the first time treatment but of course people have different kind of skin some of the customer have a very good quality of the skin only 5 to 10 timesthey feel perfect already with the stress mark and a lot of people they want to know why the equipment is so good how does it work with the skin the answer is when the treatment with this quantum equipment work with the skin will create the new cells normally the when after the sometime the
customer after they have a baby, the skin change, or some people they use a kind like a cream with a strong chemical. Those whitening cream, a lot of young beautiful women come to see me with this problem because of course the pretty woman always want to keep their beauty, but this is a wrong thing to do because a lot of people come with this problem because they use this cream with a chemical. Then the skin have a lot of stretch mark, especially around here and also at the leg. So their beautiful leg turned to become so red with the stretch mark. But after they have this problem, come to see me, I would really confirm that they will feel good and they can wear a short and also they feel good in themselves. The leg become more beautiful and I would confirm that the stress mark are gone. ចា៎លោកសិរីបានមានប្រសាសន៍ថាចំពោះការព្យាបាលលោកបំបត្តិស្នាមសង្វារនៅលើដងខ្លួននេះគឺលោកអ្នកគ្រាន់តែធ្វើមួយដងលោកអ្នកនឹងបានឃើញលទ្ធផលចា៎ប៉ុន្តែការព្យាបាលទៅតាមប្រភេទស្បែកអ្នកខ្លះក៏មានអាការៈប្រភេទស្បែកមានស្នាមសង្វារបែកសង្វារធ្ងន់ធ្ងរហើយអ្នកខ្លះទៀតក៏ទូស្រាតាមនឹងអញ្ចឹងការព្យាបាលទៅតាមដំណាក់កាលប៉ុន្តែបើសិនជាយូរបំផុត10ដងគឺនឹងទទួលបានផលពីទីគាត់ប្រសើរដោយធានាថាជានឹង 100% ហើយចំពោះបងប្អូនទាំងអស់ស្នាមសង្វារដែលមានលើដងខ្លួនលោកសិស្សបានមានប្រសាសន៍ថាកើតឡើងជាច្រើនបញ្ហាអ្នកខ្លះជាស្ត្រីដែលគាត់ទើបតែសម្រាលកូនហើយគាត់ពពោះធ្វើឲ្យស្បែករបស់គាត់តឹងអាចខ្លាចប្រេះទៅជាសង្វារហើយឥឡូវនេះក៏មានយុវវ័យក្មេងៗដែលគាត់កំពុងតែមានសម្រស់ស្រស់ស្អាតប៉ុន្តែគាត់ឥឡូវនេះគឺពេញនិយមក្នុងការប្រើជាមួយនឹងលេលីដែលធ្វើឲ្យពួកគាត់មានបញ្ហាទៅលើស្បែករបស់គាត់ដោយស្នាមសង្វារប្រេះដោយសារតែគាត់ប្រើលេលីនេះក៏ជាក្តីកង្វល់ដែរចា៎ប៉ុន្តែនេះហោះអបយុធីថាបើសិនជាពួកគាត់មានកង្វល់ទាំងអស់នោះមិនថាស្នាមសង្វារដែលកើតចេញពីការដែលយើងទើបតែសម្រាលកូនកើតចេញពីការពពោះឬក៏បងប្អូនយុវវ័យដែលប្រើជាមួយនឹងផលិតផលខុសធ្វើឲ្យបែកស្នាមសង្វារនៅលើដងខ្លួនគឺ Lee Hop of Beauty ធានាថានឹងព្យាបាលជាបាត 100% ចា៎អរគុណនេះខ្ញុំសូមជម្រាបសួរថាចំពោះការព្យាបាលនេះមានការជាចាប់ដែរឬក៏អត់ហើយបើសិនជាយើងបញ្ឈប់ការព្យាបាលតើស្នាមសង្វារនឹងលេចចេញមកវិញដែរឬជាថ្មីម្ដងទៀតដែរទេចា៎ And I would like to recommend one thing about our lady that after we have stretch mark, especially the pregnant woman. After one baby, a lot of people said, oh, they will wait until the third one. This is not a good idea because when the stretch mark already have, it's good to come to see me because as fast as you can, because for the skin, when the stretch mark already have appear on the skin, it's good if you can come as fast as you can because the result would be perfect. But if you keep it long time, the treatment will be long time also. So it's good to come as fast as you can. So this is the good time to come and see me at this House of Beauty because the price is affordable. And we open from Monday to Saturday from 9 o'clock until 7 o'clock. And hope to see you soon at this House of Beauty. Thank you very much and goodbye. ចាលោកស្រីបានមានប្រសាសន៍ថាចំពោះការព្យាបាលបំបត្តិស្នាមសង្វារនៅលើស្បែកឬក៏នៅលើដងខ្លួននេះគឺអតិថិជនទាំងអស់មិនមានភាពឈឺចាប់សំបីតែបន្តិចចាគឺមានអារម្មណ៍ថាមានភាពងាយស្រួលនិងសម្រាកចាហើយជាពិសេសទៅទៀតនោះគឺចំពោះការព្យាបាលអាស្រ័យទៅលើអតិថិជនទាំងអស់ដែលគាត់មានបញ្ហាឧទាហរណ៍ថាអ្នកខ្លះគាត់ទៅតែសម្រាលកូនពេលដែលគាត់មានទម្ងន់គាត់មានស្នាមសង្វារនៅលើដងខ្លួនរបស់គាត់ចាស់ពេលនោះហើយបើសិនបន្ទាប់ពីគាត់សម្រាលកូនហើយទីមួយភ្លាមគឺគាត់គួរតែប្រញាប់រស់រាន់មកទទួលការព្យាបាលភ្លាមពីព្រោះថាមានបងប្អូនស្ត្រីយើងខ្លះគាត់មានការយល់ច្រឡំដោយគាត់គិតថាចាំដល់កូនទី2ឬក៏កូនទី3គាត់បញ្ឈប់ការយកកូនគឺគាត់នឹងទទួលការព្យាបាលស្នាមសង្វារនៅលើដងខ្លួនរបស់គាត់នេះគឺជាការមួយដែលគិតខុសពីព្រោះលោកស្រីបានប្រសាសន៍ថា
បើសិនជាយើងបន្តពីឆ្លងទន្លេរួចភ្លាមយើងទទួលការព្យាបាលភ្លាមបានន័យថាស្នាមសង្វាក់ដែលនៅថ្មីថ្មីមានភាពងាយស្រួលក្នុងការព្យាបាលជាងដែលយើងទុកនៅស្នាមសង្វាក់ដែលមានរយៈពេលយូរបើសិនជាយើងទុករយៈពេលយូរពេកការព្យាបាលក៏មានពេលវេលាយូរប្រើពេលវេលាយូរទៅតាមនោះដែរចា៎ដូច្នេះបើសិនជាបងប្អូនស្ត្រីទាំងអស់គាត់បានដឹងពីបញ្ហានេះហើយបើសិនជាយើងមានស្នាមសង្វាក់កើតឡើងភ្លាមភ្លាមនៅលើដងខ្លួនគាត់គួរតែប្រញាប់រួចរះមកមជ្ឈមណ្ឌលលីហបអបជូធីកាន់តែឆាប់កាន់តែល្អការព្យាបាលក៏ចំណាយពេលវេលាតិចហើយចំពោះតម្លៃក៏តិចទៅតាមនឹងដែរបើសិនជាយើងទុកពេលវេលាយូរគឺយើងចំណាយថវិកាច្រើនហើយយើងចំណាយពេលវេលាយូរក្នុងការព្យាបាលទៀតសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏ចូលដល់ទីបញ្ចប់ទៅហើយដែរនាងខ្ញុំសូមអរគុណចំពោះលោកស្រីដែលបានផ្ដល់នៅកិត្តិយសក្នុងការចូលរួមក្នុងកម្មវិធីសុខភាពនិងជីវិតដែលបានបកស្រាយពីចំណងជាច្រើនដែលនាងខ្ញុំបានសួរហើយក៏ជាក្តីចង្វល់ចំណងមួយសម្រាប់បងប្អូនស្ត្រីដែលគាត់តែតែចង់បាននៅសម្ផស្សរបស់គាត់ស្រស់ស្អាតដូចលោកស្រីអញ្ចឹងចា៎នាងខ្ញុំសូមជូនពរឲ្យលោកស្រីមានសុខភាពល្អហើយសូមឲ្យអតិថិជនចូលទទួលសេវាកម្មឲ្យកាន់តែច្រើនជាងនេះទៀតចា៎ហើយសម្រាប់ពេលនេះកម្មវិធីរបស់យើងក៏ចូលដល់ទីបញ្ចប់សូមអរគុណចំពោះរាល់ការតាមដានរបស់បងប្អូនទស្សនិកជនជាមួយនឹងកម្មវិធីសុខភាពនិងជីវិតដូច្នេះសូមអញ្ជើញបងប្អូនបន្តការតាមដានទស្សនានៅកម្មវិធីផ្សេងៗដែលមានផ្សាយជូននៅក្នុងស្ថានីយ៍ទូរទស្សន៍បយ៉ាន់ព័ត៌មានសម្រាប់ពេលនេះសូមអរគុណសូមជម្រាបលា